បាទសួស្តីបងប្អូនអរគ្នាក្នុងវីដេអូនេះខ្ញុំបាទនឹងមកធ្វើការបើកប្រអប់ម៉ូទ័របាញ់វិសពីដានម៉ាក Makita ដែលដំណើរការដោយភ្លើង220បាទចំពោះមួយប្រអប់នេះតែម្ដងគឺមានលេខកូដ FS4200 បាទមាន logo បាទ brand Makita ហើយនេះគឺជារូបរាងរបស់វាបាទមានសញ្ញាមួយចំនួនអ៊ីសាឡង់2ជាន់ variable speed បាទវិលទៅមុខថយក្រោយបាទមានកន្លែងស្រែក្បាលបាទក្បាលរបស់វានេះមានប្រព័ន្ធអូតូណាបាទហើយនេះគឺបាទមានអំពូល LED សម្រាប់បំភ្លឺការងារណានៅពេលដែលយើងបាញ់ពីដានបាទឈ្មោះរបស់វាគឺនេះ Drywall screw driver បាទ Drywall ហ្នឹងគឺជាពីដានហើយនឹង screw driver គឺជាគេហៅសំដៅទៅលើម៉ូទ័រនេះណាបាទអញ្ចឹងប្រភេទនេះគឺយើងប្រើប្រាស់ងាយស្រួលសម្រាប់ធ្វើការបាញ់ពីដានណាអូខេបាទក្នុងនោះបានភ្ជាប់មកសម្រាប់មានដូចជាបានតនីនេះបានតនីបាទក្រុមហ៊ុនគីសែសភៅណែនាំពីការប្រើប្រាស់បាទហើយតួម៉ូទ័រនេះបាទអូខេបាទប្រវែងខ្សែរបស់វាគឺ2ម៉ែត្រកន្លះបាទ2ម៉ែត្រកន្លះហើយគេដាក់ logo brand Makita ផុសអញ្ចឹងមកបាទផ្នែកខាងនេះគឺមានបាទ sticker Makita បាទ FS4200 ភ្លើង 220V 2.7 ampere ហ្វ្រេកង់50 60 Hz សីនុភាព570W បាទចំនួនជុំរបស់វាគឺ4000ជុំក្នុង1នាទីអញ្ចឹងមកណាបងប្អូនអរគ្នាបាទនេះគឺបាទ4បាទ4000ក្នុង1នាទីបាទ4000ជុំក្នុង1នាទីបាទក្បាលវានឹងស្រែសម្រាប់ធ្វើការដោះអញ្ចឹងមកបាទណាបលូតវាឡើងតិចចឹងមកអ្នកឃើញទេយើងវល់ចឹងមកបលូតវាឡើងអញ្ចឹងដើម្បីវាលឹបចូលក្នុងពីដានឬក៏ឲ្យវាស្មើជាមួយនឹងពីដានណាយើងលៃតាមនឹងមកបាទងាយស្រួលបាទអូខេហើយនេះសម្រាប់ថ្ពួកពេលដែលយើងបាញ់វាយើងថ្ពួកអញ្ចឹងមកហើយទៅយើងតម្ងវាអស់ហើយអស់គឺយើងបាទធ្វើការបាញ់អុកយើងណាហើយនេះគឺមានអូតូនេះអញ្ចឹងនៅពេលដែលយើងច្បាច់កុងតាក់អញ្ចឹងគឺម៉ូទ័រដំណើរការធម្មតាតែក្បាលនេះអត់វិលទេលុះត្រាតែយើងអុកចូលពីដានទៅវាវិលបាទអញ្ចឹងគឺប្រភេទនេះបងប្អូនអរគ្នាបាទប្រើប្រាស់ក្នុងការងារបាញ់វិសពីដានគឺស្រួលមែនតើបងប្អូនអរគ្នាណាលឿនការងារលឿនហើយមានអំពូលបំភ្លឺនៅពេលដែលយើងបាញ់ទៅគឺវាភ្លឺចង់វិសទៅនេះបាទអញ្ចឹងនៅពេលដែលយើងបាញ់ទៅគឺមើលឃើញទីតាំងការងារបានច្បាស់ល្អបាទណាអូខេបាទអញ្ចឹងសម្រាប់បងប្អូនអរគ្នាមានចំណាប់អារម្មណ៍បាទអាចខមមិនខាងក្រោមវីដេអូឬក៏តាក់ទងលេខទូរស័ព្ទដែលខ្ញុំទៅសេបាទជាមួយនឹង description របស់វីដេអូនេះណាបាទអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នាបាទបាយបាយ